ាទបាទសួស្តីបាទថ្ងៃនេះខ្ញុំមានបទចម្រៀងបាទចង់ជូនទៅប្រិយមិត្តទាំងអស់គ្នាបានស្ដាប់កំសាន្តក្នុងដរឡំទាំងអស់គ្នាបាទក៏មានម្ដងទៀតថាខុសចំនួនបាទខុសចំនួនខុសចំនួនលុចលុចស្រលាញ់លុចស្រលាញ់បងលុចស្រលាញ់អូនលុចលុចស្រលាញ់អូនតាំងពីថ្ងៃព្រោះយើងចូលបងចូលបងដល់បងលុចស្រលាញ់បងតាំងពីតូនលុចស្រលាញ់អូនតាំងពីថ្ងៃព្រោះយើងចូលកងលុចស្រលាញ់អូនតាំងពីកូនយើងមែនទេលុចស្រលាញ់អូនលុចស្រលាញ់អូនតាំងពីថ្ងៃតាំងពីថ្ងៃព្រោះយើងចូលកងដល់បងលុចស្រលលុចស្រលាញ់លុចស្រលាញ់កូនលុចលុចលុចស្រលាញ់អូនតាំងពីកូនលុចបាទលុចលុចស្រលាញ់ដែរណាអូជា